មន្ត្រីជាន់ខ្ពស់ចិនសន្យាគាំទ្រកិច្ចសហប្រតិបត្តិការរវាងចិននិងកម្ពុជាឲ្យបានឆាប់រហ័សអនុរដ្ឋមន្ត្រីក្រសួងដឹកជញ្ជូនប្រទេសចិនលោកលីយ៉ាងបានសន្យានឹងបន្តកិច្ចសហប្រតិបត្តិការនិងពលឿនការងារដែលនៅសេះសល់ជាមួយនឹងកម្ពុជាឲ្យបានឆាប់រហ័ស លូលីយ៉ាងបានមានប្រសាសន៍បែបនេះនៅក្នុងឱកាសអញ្ជើញចូលរួមកិច្ចប្រជុំរដ្ឋមន្ត្រីដឹកជញ្ជូនអាស៊ានលើកទី29នៅក្នុងទីក្រុងលុងព្រះបាងនៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមនិតឡាវកាលពីដើមសប្តាហ៍នេះក្នុងឱកាសនោះលោកបានជួបជាមួយនឹងលោកពេញបុណីរដ្ឋមន្ត្រីក្រសួងសាធារណការដឹកជញ្ជូនបានទទួលជួបពិភាក្សាការងារទ្វេភាគី ពីគិតតាំងពីបានប្រភិះសានិងផ្លាស់ប្តូរទស្សនៈស្ដីពីការពង្រឹងកិច្ចសហប្រតិបត្តិការរវាងចិននិងកម្ពុជាលើវិស័យដឹកជញ្ជូនឆ្លៀតក្នុងឱកាសនោះរដ្ឋមន្ត្រីក្រសួងសាធារណការបានមានប្រសាសន៍ថ្លែងអំណរគុណដល់រដ្ឋាភិបាលនៃប្រទេសចិនសម្រាប់កិច្ចកម្ចាត់និងកិច្ចសហប្រតិបត្តិការនៅក្នុងភាពជាដៃគូដ៏រឹងមាំកលលំមកដល់កម្ពុជាជាពិសេសក្នុងការអភិវឌ្ឍវិស័យដឹកជញ្ជូនរួមមានផ្លូវថ្នល់ស្វៀនផ្លូវល្បឿនផ្លូវដែកនិងផែនការមេជាចានទៀតដែលកំពុងសិក្សា ឆ្លើយតបទៅនឹងសំណព្វរបស់លោករដ្ឋមន្ត្រីពេនពូនីលោកអនុរដ្ឋមន្ត្រីចិនលីយ៉ាងបានសន្យានឹងជួយពលឿនកិច្ចការដែលនៅសេសសល់ទាំងឡាយឲ្យចេញលទ្ធផលជាផ្លាប់ការយ៉ាងឆាប់រហ័សព្រមទាំងបន្តផ្ដោតការគ្រប់គ្រងដល់កម្ពុជាលើគ្រប់វិស័យជាពិសេសលើការបណ្ដុះបណ្ដាលធនធានមនុស្សដើម្បីឆ្លើយតបឲ្យចំគោលដៅរបស់យុទ្ធសាសបัญចកោណដំណាក់កាលទី1របស់រដ្ឋាភិបាលកម្ពុជា រដ្ឋបាលខេត្តកម្ពុជាក្នុងក្រុមហ៊ុនចិនបានបានចាត់ការសិក្សាលើគម្រោងហេដ្ឋារចនាសម្ព័ន្ធធំៗជាច្រើនដូចជាផ្លូវក្រវ៉ាត់ក្រុងទី4គម្រោងជីព្រែកភួននតាជោគម្រោងសាំងសង់ផ្លូវរ៉បផ្លើងលើលឿនភ្នំពេញ-សៀមរាបសៀមរាប-ប៉ោយប៉ែតគម្រោងកំណត់ផ្លូវក្រវ៉ាត់ក្រុងទី3 phía ខាងកើតគម្រោងតភ្ជាប់ផ្លូវរ៉បផ្លើងលើលឿនពីភ្នំពេញទៅកាន់ប្រទេសឡាវតភ្ជាប់បកកាន់ខែសៀមរាបគម្រោងសត្វសាផ្លូវលើលឿនភ្នំពេញ-មណ្ឌលកែរីជាដើម ប្រទេសអ៊ីស្រាអែលបានប្រហារលើសេរីក្រៅទីក្រុងភៀកខន្ធបូងរបស់ខ្លួនរងការវាយប្រហារពីយុណហុតរូនយោធាអ៊ីស្រាអែលបាននិយាយថាក្រុមមួយនៅក្នុងប្រទេសសេរីបានបាញ់យុណហុតរូនដែលបានវាយប្រហារចំលើសាលារៀនមួយកន្លែងដែលស្ថិតនៅក្នុងទីក្រុងអ៊ីឡេតភៀកខន្ធបូងប្រទេសអ៊ីស្រាអែលកាលពីថ្ងៃប្រហស្សសប្តាហ៍នេះហើយខ្លួនបានវាយប្រហារតបទៅវិញទៅលើក្រុមមួយនោះដែរ នេះបញ្ជូនតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃសប្តាហ៍ទី10ខែវិច្ឆិកាឆ្នាំ2023យោធាអ៊ីស្រាអែលបានបញ្ជាក់ថាក្រុមមួយណាមើលឲ្យប្រគល់នៅឡៅតីនៅសេរីដែលបានបាញ់យន្តហោះទ្រូនចំពោះមកកាន់ទីក្រុងអេឡានដែលស្ថិតនៅច័ន្ទសមុទ្រក្រហមប៉ុន្តែបានលើកឡើងថារដ្ឋបាលសេរីគឺជាអ្នកទទួលខុសត្រូវទាំងស្រុងសម្រាប់សកម្មភាពភេរវកម្មដែលទាំង lain ណាដែលកាត់ចេញមកពីទឹកដីរបស់ប្រទេសសេរី យ men ៉ាងណាមិញមានស ек រេតារីការពីមនុស្សរងគ្រោះត្រាក់ស្លាប់របួសដោយសារតការវាប្រហារយន្តហោះទ្រណូទីឆ្លុតបានជាបង្កកោតខាតតិចតួចបន្តគូបញ្ជាក់ថាចំពោះមុខការធ្វើសង្គ្រាមប្រឆាំងក្រុមសកម្មប្រយុទ្ធហាម៉ាパលេសទីននៅតំបន់កាសាស្ទ្រីមអ៊ីស្រាអែលក៏បានទទួលរងការវាប្រហារនិងបានបាញ់ប្លង់តបទៅវិញជាមួយនឹងក្រុមផ្សេងទៀតផងដែរនៅក្នុងតំបន់រួមមានដូចជាក្រុមហេសបូឡានៃប្រទេសលីបង់និងក្រុមហតទីស ในประทศเยิมันจีตาม